សមណេវិន័យកលបត ដែលនឹងពួរជាសាមណេរក៏បីសិក្សាវិន័យឲ្យចេះដឹងជាមុន ឯវិន័យដែលសាមណេរត្រូវសិក្សានោះមាន30គឺ សិក្ខាបដំទនេកាំដំនេសនង្គដំរួមត្រូវជា30គុណសិក្ខាបទគឺជាធម៌ដែលសាមណេរត្រូវសិក្សាទនេកាំគឺជាក្តីខំ ដែលសាមណេរធ្វើឲ្យកន់ឡងហើយ ពីកោត្រូវដើរតោ មានឲ្យដល់ទឹកជាដើមដើម្បីឲ្យរៀងចាលចំណែកនេសនង្គគឺជាអង្គដែលជាហេតុនឹងត្រូវឲ្យសាមណេរវិន័យគឺឲ្យសិក្សាចាញ់សិក្ខាបដំ បាណាតិបាតាវេរមណីចេតនាជាហេតុវិចាកិរិយាធ្វើសមាជីវរតិចកលងឬសំឡំសានអតិមេទានាវេរមណីចេតនាជាហេតុវិចាកិរិយាការយកនៅវត្ថុ ដែលគេមិនបាន ឲ្យ ឲ្យ ដោយកាយឬដោយវាចាអប្រមិចរិយាវេរមណីចេតនាជាហេតុវិចាកិរិយា ប្រព្រឹត្តនៅ ធម្ម ធម៌ ប្រសើរគឺសេនមេតនតមុសាវេទវេរមណីចេតនាជាហេតុវិចាកិរិយា អូនពាក្យកុហក សុរាមេរយមជ្ជបមតតានាវេរមណីចេតនាជាហេតុវិចាកិរិយា ហើយជាទីតាំងនៃសេចក្តីប្រមាទគឺ គឺបណតស្រវឹងគឺសុរានមេរ័យ កលភោជា ជា យ វេរមណីចេតនាជាហេតុវិចាកិរិយាបរិភោគនៅភោជនីយអាហារក្នុងការខំ